តាគាត់ជួយដល់កូនចៅឲ្យមានផ្ទះច្រកដូចគេដូចឯងមានកោហូបមានដងទឹកដូចគេដូចឯងកុំអោយនេះកុំពេលនេះដែរបងប្អូនកុំពូមីនឹងអោសូមជួយមេត្តាឲ្យកូនខ្ញុំផងវាគ្មានអីទេវាក្របាទអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអ៊ំពូមីងលោកយាយលោកតាបាទថ្ងៃនេះគឺខ្ញុំបាទបតកមិនទាន់បានចាក់ចេញឆ្ងាយបាទនៅសុខភូមិបាទភូមិភ័យផ្អេដែរអ៊ំពូមីងហើយមួយគ្រូសាទៀតដែរអ៊ំពូមីងបាទអ៊ំពូមីងមើលផ្ទះរបស់គាត់នេះអ៊ំពូមីងបាទគឺតូចបាទបាក់បែកហើយលហួរបាទហើយរឿងរ៉ាវយ៉ាងណានោះក៏ខ្ញុំអត់ទាន់នឹងច្បាស់លាស់ដែរអ៊ំពូមីងបាទអញ្ចឹងមានតែនាំអារម្មណ៍អ៊ំពូមីងលោកយាយលតាបាទទៅជួបនឹងគ្រូសាមួយគ្រូសាទៀតហើយដែលរស់នៅភូមិព្រៃផ្អេឃុំរនាមស្រុកត្រៀងខេត្តតាកែវបាទអញ្ចឹងអ៊ំពូមីងលោកយាយលតាបាទទៅជាមួយខ្ញុំបាទបងប្អូនបាទនិយាយទៅមីងនិយាយទៅបាទបាទអញ្ចឹងមីងមានឈ្មោះដែរអ្នកខែឈ្មោះអ្នកខែមចាចុះបងអូនឈៀងផល្លាឈៀងផល្លាចាមីងអ្នកខែមអ្នកខែមអាយុប៉ុន្មានហើយ25ហើយហើយកូនស្រីឈ្មោះអីកូនផាអីផាលីម៉ាតៃផាលីម៉ាតៃនេះផាលីហើយបងអូនមានកូនប៉ុន្មានទេ3មាន3នាក់เนาะចាហើយនៅនេះគេហៅភូមិអីស្រុកអីដែរបងហៅអីអេបានពាក់ខាវហៅប្រាំងភីអូដែរកន្លងមកគេហៅភីភីបាំងពាំងភីងចាអញ្ចឹងតែយើងនៅភូមិភ័យផ្អេទេចុះមិនបានគេហៅពាំងភីងអញហៅពាក់ក្រៅចាហៅពាក់ក្រៅភ័យផ្អេគឺតំណាក់អីគេតាំងពីដើមមកពីអញ្ចឹងហើយចុះមិនបានគេមានឈ្មោះពាំងភីងនេះចេះដាក់ងារអញ្ចឹងអញ្ចឹងចាហើយចុះបងអូនហងៃគូសាតាណាបងធ្វើការនៅអំពីធ្វើការនៅអំពីចាតើទៅឬមកទៅយូរទៅបានប៉ុន្មានថ្ងៃទៅបាន2ថ្ងៃទៅបាន2ថ្ងៃហ្នឹងចាទៅតាមអ្នកណាបងតាមមិត្តភ័ក្តិធ្វើម្ដងតាមមិត្តភ័ក្តិធ្វើសំណងចាហើយយើងមីងត្រូវជាមិត្តត្រូវជាមិត្តដែរម្ដាយបង្កើតឬម្ដាយក្មេងម្ដាយបង្កើតបាទកើតឲ្យមីងមានកូនប្រហែលនេះកូន6កូន6ហើយគាត់កូនទី4កូនទី4កូនទី4អញ្ចឹងជីវភាពបងអូនយ៉ាងម៉េចដែរបងជីវភាពយ៉ាងមិនសាត់យ៉ាងអត់កំសត់យ៉ាងម៉េចបាក់យ៉ាងម៉េចបងបាក់អត់មកហូបអត់ផ្ទះណៅផ្ទះណៅហើយផ្ទះនេះផ្ទះដែរណាផ្ទះអូក៏ធ្វើឲ្យពេលភ្លៀងមកវាភ្លៀងមកពីបងសាច់ចូលភ្លៀងមកជើងសាច់ចូលរហូតកន្លែងឈប់អត់ឃើញជាប់នៅកន្លែងណាចុះផ្ទះនៅខាងនោះភ្លៀងសាច់ចូលមកចាសាច់ចូលខ្លាំងណាស់បងសាច់ខ្លាំងពេលភ្លៀងមករហូតកន្លែងនំកូនរត់ពួនណាស់ណាដែរអត់ភ្លៀងសាច់អញ្ចឹងចាពូននាំកូនទៅជ្រកកន្លែងណាដែលអត់មានទឹកសាច់មកចូលណាបងហើយអញ្ចឹងខាងនោះមិនឆ្លុះហើយក៏មិនវាប្រហែលខ្លួនក៏ហងឆ្លុះខ្លាំងចាហើយពូនហងថ្ងៃពូនធ្វើអីចូលធ្វើរោងចក្រទៅចូលបានមួយខែធ្វើការរោងចក្រណោះធ្វើបានមួយខែហើយចាហើយធ្វើនំលំណាបងនៅអូមដេញអូនៅអូមមកដេញបាទហើយបានមួយខែណាចាហើយជីវភាពបងអូនលំបាកអីខ្លះបងលំបាកអត់ក៏បាននឹងបន្ទប់ទឹកហើយនឹងទឹកប្រើទឹកប្រើប្រាំងមិនមានទឹកបូមមួយបូមអីអញ្ចឹងអញ្ចឹងបាទអញ្ច
ឹងបងអូនពិបាករឿងជីវិតគឺផ្ទះគាត់ក៏អត់បាយហូបអីចឹងទៅហើយខ្សែភឿមានធ្វើអត់មានមានដល់ចាំឲ្យមកប្លុកផ្ទះអញ្ចឹងចាគ្រូគ្រូបងអូនចឹងបាទចឹងអង្គពូមិញមិញដោយសារកូនរបស់គាត់បាទកូនបើរបស់គាត់នោះអង្គុយកេងហើយនឹងហេវអញ្ចឹងណាអង្គពូមិញបាទអញ្ចឹងមកផ្ទះហ្នឹងនិយាយអ្នកចាច់ឲ្យមិញអ្នកចាច់ឲ្យកូនចាចាបាទចាច់ឲ្យគាត់ប្រហែលម៉ែចឹងនិយាយមិញចាច់3ហ្នឹងចាច់3កូន3នេះបាទអ្នកចាំអស់អ្នកតិចអ្នកតិចចឹងទៅចាហើយជីវភាពមិញមិនដែរពីជីវភាពដំដាបដូចគ្នាណាបាទដូចគ្នាណោះចាបាទតែធ្វើម៉េចយើងមកដាយគេដោះម្លែកចែកកូនចឹងណាបាទហើយរងៃបងអូនទៅធ្វើការយាយមើលចៅចឹងដែរចាមើលចៅ3 4នាក់ចឹងដែរមើលចៅ3 4នាក់ហ្នឹងទៅហូបបបោទៅហើយអាចចាប់ខំចាដល់ខ្ញុំទៅហោឆ្មៅហោអីចឹងហោដោះឆ្មៅដល់ណាតាមតាមវាស្រែតាមវាស្រែសុកភូមិអីចឹងដែរចាចឹងបងទៅធ្វើការនៅអីគេនៅអូមដេញហ្នឹងរយៈពេលបានមួយខែចុះពីមុនបងធ្វើអីនៅមើលកូននៅមើលកូនអត់ធ្វើអីទេអត់ចុះគូសាបងអើធ្វើការនៅវិញចឹងណាដល់ពេលញ៉ៅមកបើកបានតិចតិចបាន100,000ថ្នាក់តិចអង្គហូបខាត់ខាតពេលហ្នឹងឲ្យកូនម៉ែមើលសិនទៅធ្វើការទៅកូនទៅកូនបើកគាត់អឹមអីអឹមអឹមអាយអឹមអីចឹងអត់មានអឹមដោះកូនទេអត់ឲ្យអឹមវាក់អឹមពេលជប់ឡើងខ្ញុំមកវិធីការបានវាអឹមដោះជប់ឡើងមកផឹកឡើងឲ្យហូបបាយហូបអីហើយផឹកអាយពីទូចដល់គ្នាអឹមអាយខ្លាចខូចសុខភាពគ្នាចានៅខ្លួនខ្លាចខូចដែរតែឲ្យវាអឹមទឹកដោះកូនវាអត់អឹមហើយណាំវាអត់សូវមានលុយហើយផ្ទះបងអូននេះពុករបស់អូនធ្វើសាំងសង់ឲ្យទូនៅបដោះសន់ចាបាទហើយប្តីបងប្អូនគាត់ទៅធ្វើការនៅភ្នំពេញហើយចារយៈពេល2ថ្ងៃចាហើយទៅធ្វើនេះធ្វើសំណងគេធ្វើអីធ្វើសំណងហើយតាមអ្នកណាណាបងតាមមិត្តភ័ក្តិតាមមិត្តភ័ក្តិគាត់ចាគាត់ស្គាល់គ្នាគាត់ស្គាល់គ្នាចឹងគេហៅទៅចឹងបងប្អូនទៅធ្វើការនៅខាងមានហ្នឹងឆ្ងាយអត់ឆ្ងាយដែរបាទខែកន្លះម៉ោងមិនដល់ហើយដោះស្រាយជីវភាពគ្រប់គ្រាន់ណាស់នៅតែគាត់យកការគ្រប់គ្រាន់យកការខ្វះណាមួយតែអង្គហងហើយកូនចាយហងចောင်းឯកូនទុកលំបាកអីខ្លះបានអង្គហូបអង្គហូបចាទៅទៀតបងហើយនឹងបន្ទុកទឹកអីទៀតផ្ទះនៅហើយនឹងទឹកមួយលំបាកយ៉ាងម៉េចអូនអាចរីករកឲ្យលំអិតជាងនឹងបានអង្គអត់ហូបមិនថាវាអត់មានលុយពេញពេញខ្វះមុខខ្វះក្រោយពេញបន្ត 10,000 ចឹងរួចបានខ្មាក់ទឹកតាមចៃហូបទឹកលំបាកងួយពេលអត់អស់ទឹកចឹងទៅបាទពេញទឹកពេញទឹកគេងួយអត់មានដងប្រាប្រាស់អត់មានហងពេញទឹកគេមួយមកជើងប្រហែលទៅ70,000 អាន7,000ហើយក្នុងមួយខែយើងប្រើប្រាស់អស់ប្រហែលជើងបានក្រាន់3 4 3 4ជើងចា
ចឹងវោមកគាត់ណាបានតែញកតែញកតែញីទឹកអីអស់គ្មានសល់តែយកប៉ះឈឺយកប្រលប់អីបងប្អូនបានថាការហ្នឹងអត់មានលុយអត់មានលុយហើយគាត់មានលុយចឹងមិនប្រហែលបាក់ដែរគឺត្រមត្រមមិនអត់ចាអេពីមុនប្អូនធ្វើអីនៅតែផ្ទះនៅតែមើលតែកូនហើយយើងទៅចាប់ដើមធ្វើការចាក់ទៅបានតែខែទេចាការហូបចុកអីខ្វះមុខខ្វះខ້ອຍយ៉ាងទៅចារោគទឹកខ្វះរងាចចាហូបទឹកខ្វះរងាចហើយឥឡូវដល់ពេលគ្រូសាទៅធ្វើការនៅម្ពិញហើយបងអូនទៅធ្វើការកូនទុកឲ្យយាយទុកម្ដាយមើលចាបាទចឹងហើយមិញមើលកូនមើលចៅអញ្ចឹងទៅមើលចៅតាបងអូនស្រីហើយក៏មើលចៅណាទៀតអីមើលនោះកូនបងវាមនុស្សអញ្ចឹងចាចឹងកូនប្អូនមកនេះ3នាក់3អង្គណាហើយមីងមានកូនណា6នាក់ចា6នាក់ហ្នឹងនៅជុំគ្នានៅក្បែរគ្នាទាំងអស់ឬមកគាត់បែកទៅខាងណាគាត់តោមានប្រពន្ធនៅកំពង់ចាមហើយនៅរៀនបាទលេងគាត់ចឹងចឹងនេះស្រីម៉ែផងម៉ែស្រីទី2ស្រីទី2ទេចាអូបាទចឹងអ៊ំជីភាពគាត់យ៉ាងមិនដឹងជីភាពកូនអូដណ្ដាបាទលោកគ្រូអើយមិនងាយនេះគាត់រកជូនកាលមានហូបឲ្យជូនកាលខ្ញុំឲ្យអញ្ចឹងទៅបាទលំបាកយ៉ាងម៉េចលំបាកពិបាកវិធានាមកវិធានាអស់ទីគេក៏គ្នាមកវិធានាអត់មានលុយអត់មានក៏មានកន្លែងដេកពេលព្រឹកមកកូនយកញ៉ោកអញ្ញាពេញក្ដីហើយខ្ញុំមកចេះតែហូបយកអោភ្លៀងមកដល់ប្រតូឲ្យចៅអញ្ចឹងទៅបាទលំបាកជាងគេគឺផ្ទះសំបានណាចាបាទឃើញថាផ្ទះលិចលើលិចខោមបាទឥឡូវទីទៀតហ្នឹងគឺខែភ្លៀងជោគជោមខែភ្លៀងខ្លាំងឥឡូវមិនដឹងថាគាត់ទៅជ្រោកឯណាទេហើយផ្ទះមីងនៅខាងណាដែរនៅខាងបូងនេះប៉ុណ្ណាខាងណាផ្ទះនេះជាប់គ្នានឹងដែរចាបាទចឹងឃើញថាជីវភាពខ្វះខាតដូចគ្នាណាមីងណាចាអើលោកគ្រូឃើញច្បាស់មើលទៅក្នុងផ្ទះដល់មានអីទេអត់មានអីសុំអ៊ំពូមីងលោកយាយតាជួយអីអត់ហើយគាត់ជួយហើយយាយតាគាត់ជួយដល់កូនចៅអត់មានផ្ទះចោលដូចគេដូចឯងមានកោហូបមានដុំទឹកដូចគេដូចឯងកុំអោយនេះមានមុខខ្វះខ្រោមានខ្រោខ្វះមុខមានប៉ុណ្ណឹងហើយបាទអញ្ចឹងមានអីសូមឲ្យអ៊ំពូមីងលោកយាយតាជួយដល់កូនសូមពេលនេះដល់បងប្អូនអ៊ំពូមីងនឹងអរសូមជួយមេត្តាឲ្យកូនខ្ញុំផងវាគ្មានអីទេវាក្រណាស់ខ្ញុំក៏គ្មានដូចតែគ្នាទេវាខ្វះម្ដងទឹកខ្វះអីនឹងពេលអត់ទឹកអត់អីចឹងអូជួលគេដឹកមកធុង7,000ចឹងដែរក្នុងមួយថ្ងៃប្រើអស់កន្លះពេលនោះគាត់បោកខោអាវអីគ្រប់មុខគ្រប់ពូកនឹងច្រោមកក៏គ្មានដែរខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំសូមអរគុណបងប្អូនមេផ្លាទាំងអស់គ្នាហ្នឹងបាទចឹងអត់អីទេណាហ្នឹងណាថ្ងៃនេះក៏ខ្ញុំធ្វើដំណើរមកដល់ទីនេះបាទក៏បានដឹងដំណឹងថាក្រុមគ្រូសាបងស្រីក៏មានជីវភាពខ្វះខាតយ៉ាក់យ៉ាក់
អញ្ចឹងថ្ងៃនេះក៏ខ្ញុំមានអំណោយខ្លះខ្លះជូនដល់បងប្អូនទុកដោះស្រាយនឹងជីវភាពណាបងណាចា៎បាទបាទខ្ញុំបាទពុទ្ធកសោមអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនកំពូមីងលោកកពុកនាមដាយលោកយិលតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអំពូមីងលោកយិលតាបាទថ្ងៃនេះគឺខ្ញុំបាទពុទ្ធកបានធ្វើដំណើរមកដល់ភូមិបាទព្រៃផ្អែបាទឃុំរនាមបាទស្រុកត្រៀងខេត្តតាកែវកំពូមីងលោកយិលតាបាទថ្ងៃនេះគឺខ្ញុំបាទពុទ្ធកបានធ្វើដំណើរមកដល់ផ្ទះបាទអូនស្រីបាទដែលគាត់មានជីវភាពខ្វះខាតបាទយ៉ាយ៉ាប់បាទកំពុងតែទីតលំបាកអំពូមីងបាទដោយអំពូមីងក៏បានគាត់រៀបរាប់ហើយអំពូមីងបាទពីមុនហ្នឹងគាត់នៅផ្ទះបាទមើលកូនមើលចៅទេក៏គ្មានថវិកាបាទសម្រាប់ដោះស្រាយនឹងជីវភាពសម្រាប់ទុកភុកគង់ជីវភាពប្រចាំថ្ងៃប្រចាំគ្រួសាររបស់គាត់ទេអំពូមីងបាទហើយគ្រួសារគាត់ហ្នឹងក៏មិនសូវមានការងារធ្វើគាត់ជាអ្នកធ្វើសំណង់បាទរកព្រឹកខ្វះងាររកងារខ្វះព្រឹកជួនកាលបានការងារចឹងទៅជួនកាលក៏អត់ចឹងទៅបាទអញ្ចឹងឥឡូវគាត់ប្រហែលថ្ងៃនេះគឺគាត់បានធ្វើដំណើរទៅភ្នំពេញដើម្បីស្វែងរកការងារធ្វើបាទធ្វើការសំណង់បាទហើយបងស្រីទាំងបានចូលធ្វើការរោងចក្រស៊ីថ្ងៃស៊ីឡូគេអញ្ចឹងណាពុំមានលើតាបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទតាក៏បានដឹងដំណឹងនេះក៏បានចុះមកទីនេះមកដល់ផ្ទះបងផ្ទាល់ដើម្បីសាកសួរនាំរឿងរ៉ាវសុខទុក្ខខ្លះមួយចំនួនបាទដោយអំពូមីងបានសន្តាប់ការរៀបរាប់របស់គាត់អញ្ចឹងបាទឃើញថាផ្ទះបាក់បែកលហើយលហូភ្លៀងមកលិចមុខលិចលើលិចក្រោមបាទអំពូមីងបាទនាំកូនបាទជ្រក់នេះជ្រក់អីចឹងណាអំពូមីងបាទអញ្ចឹងថ្ងៃនេះអំពូមីងលោកយល់តាបាទខ្ញុំបាទពិតក៏តំណាងឲ្យសប្បុរសជនបាទចិត្តបុណ្យចិត្តធម៌បាទដែលគាត់រស់នៅប្រទេសអាមេរិកបាទដែលអ៊ំអ៊ំមីងមីងពូពូដែលគាត់បាទយោវត្តជាតំណាងបាទអត់តែងតែទៅធ្វើបុណ្យធ្វើទាននៅវត្តពុទ្ធរៀងសីបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកនោះគឺមានលោកពូលុនពកនិមិញទៀវម៉ៃជាតំណាងបាទដែលគាត់បានផ្ញើថាបកាតាមលោកពូលុនពកនិមិញទៀវម៉ៃបាទដែលគាត់រស់នៅទីក្រុងរ៉ូសរ៉ុនរដ្ឋតិចសាសប្រទេសអាមេរិកឥឡូវជាគ្រូសាបន្ទាប់ទៀតឲ្យអំពូមីងដែលខ្ញុំបាទពុទ្ធៈបានដកនៅកញ្ចប់នៅថាបកាចំនួន50ដុល្លារបាទសម្រាប់ជូនទៅដល់ប្អូនស្រីដើម្បីដោះស្រាយនឹងជីវភាពបាទអញ្ចឹងក្នុងកញ្ចប់50ដុល្លារនោះអំពូមីងគឺដដាលទេគឺមានអង្ករ1បេទឹកត្រី1យូទឹកស៊ីអ៊ូ1យូអំបិលស្ករបេជេងបាទទុកឲ្យគាត់បានដោះស្រាយជីវភាពហើយនៅសល់ថាបកាចំនួន100,000ស្មើនឹង25ដុល្លារទុកជូនសម្រាប់ដល់ប្អូនសម្រាប់ដោះស្រាយនឹងជីវភាពបន្តទៀតបងប្អូនណាបាទអញ្ចឹងបងប្អូនមានអីជូនពរទៅដល់បាទសប្បុរសជនបាទដែលគាត់ទាំងអស់គ្នាបាទដែលគាត់យកវត្តពុទ្ធរៀងសីពុទ្ធរៀងសីបាទតំណាងដែលគាត់បានផ្ញើថាបកាតាមរយៈលោកពូលុនពកនិមិញទៀវម៉ៃណាបងប្អូនណាជូនពរគាត់មានសុខភាពល្អរស់ស៊ីមានបានបាទធ្វើដំណើរទីចិត្តទីឆ្ងាយសុខវត្តភាពបាទទាំងអស់មានអីជូនពរដល់សប្បុរសជនខ្ញុំសូមជូនពរដល់សប្បុរសជនទាំងអស់ទាំងចិត្តទាំងស្ងាយសូមឲ្យមានសំប្រកបមានតូចណាជួបអ្នកបុណ្យអ្នកទេអ្នកណាយ៉ាងណាបានទៅទាំងអស់គ្នាបាទសាធុសាធុសាធុបានអញ្ចឹងខ្ញុំបាទបតាក៏សូមតំណាងឲ្យក្រុមគ្រូសាបងប្អូនស្រីនិងមេងក៏សូមជូនពរជូនបុណ្យកុសលហើយក៏សូមអរគុណទៅដល់អ៊ំពូមីងលោកយល់តាទាំងអស់គ្នាដែលគាត់មានសទ្ធាជ្រះថ្លាបាទហើយដែលគាត់បានផ្ញើថាបកាតាមលោកពូលុនពកនិងមីងទៀវម៉ៃអញ្ចឹងខ្ញុំបាទបតាក៏សូមលើកដៃនឹងបួងសួងពុទ្ធស័ក្តិសិទ្ធិទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនេះចូលបីបាច់ថែសាទៅដល់ក្រុមគ្រូសាពូមីងទាំងអស់គ្នាឲ្យគាត់មានសុខភាពល្អបាទរកស៊ីទទួលទានមានបានទីចិត្តជុំដោយទឹកអស់ពងចិត្តទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេចក្តីចម្រើនជួបតែពុទ្ធពរទាំងឡាយ4ប្រការ
គឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លីឃ្លាតឡាយផងដែរហើយមួយទៀតក៏សូមជូនបុណ្យជូនកុសលទៅដល់លោកយាយលោកតាអ៊ំពូមីងបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនាឬមួយក៏មិនទស្សនាក្តីឲ្យអ៊ំពូមីងលោកយាយលោកតាសប្បុរសជនក្នុងក្រៅប្រទេសឲ្យគាត់បានជួបតែសំណាងល្អសេចក្តីសុខសេចក្តីចម្រើនជួបតលៀបជួបតជ័យសេរីសួស្តីសុភមង្គលបបុលសុខទាំងអស់គ្នាបាទចំណុចទីបញ្ចប់នេះខ្ញុំបាទបន្តបើសិនជាមានពាក្យពេចន៍ឬមួយក៏កាយវិការណាមួយដែលសំរុំសូមអ៊ំពូមីងលោកកំពុងអ្នកដែរលោកយាយលោកតាទាំងអស់គ្នាបាទខន្តីនិងអធិស្ឋានរកកំហុសខុសឆ្គងពាក្យពេចន៍កាយវិការណាមួយដែលសំរុំបាទនៅទីបញ្ចប់នេះខ្ញុំបាទបន្តសូមអរគុណនិងសូមគោរពលាតែប៉ុណ្នេះបាទចាំជួបគ្នានៅវីដេអូក្រោយៗទៀតអ៊ំពូមីងបាទអ៊ំមីងនិយាយថាអ៊ំតោះសិនណា